គេមកហើយ ណាណាគេ ពួកឯងគិតមើលទៅបបានថ្ងៃមុននេះមេតបខ្លាំងសុនលីបានចេញមកអស់ហើយតែនៅសំនោះម្នាក់មិនទាន់មកតើគឺជានរណា គឺខ្លួនអេ សូមគោរពលោកអបរាជលោកមេតបសុខសប្បាយទេខ្ញុំសុខសប្បាយទេលោកអបរាជខ្ញុំទទួលបញ្ជាពីទីប្រឹក្សានៅទីនេះដើម្បីរងចាំលោកបើខ្ញុំទៅតើលោកគិតយ៉ាងម៉េចលីបៃនឹងខំមីមិនលើកលែងឲ្យលោកទេទោះជាពួកគេលើកលែងឲ្យលោកចៅអ៊ីនិងសុនឈៀនដែលនៅជាងតុង